ជង្គង់គឺជាសន្លាក់ដ៏ចម្បងគេរបស់សរីរាង្គកាយមនុស្សក្បាលជង្គង់ជាសន្លាក់ស្នូលសម្រាប់ការបត់បែននៃរាង្គកាយដែលចេះបែងចែកការធ្វើទម្ងន់នៃខ្លួនប្រាណនិងដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើចលនារបស់ជើងទៀតសន្លាក់ជង្គង់ទាំងមូលគឺរាប់តាំងពីចុងខាងក្នុងនៃឆ្អឹងកំភួនជើងដល់ចុងឆ្អឹងភ្លៅព្រមទាំងគ្របអង្គញ់ក្បាលជង្គង់នៅផ្នែកខាងមុខ ដោយសារតួនាទីដ៏ច្រើននិងដ៏សំខាន់របស់សន្លាក់ជង្គង់នេះរឹករិចរិលនិងទ្រទ្រោមហើយអាចបង្កការឈឺចុកចាប់យ៉ាងខ្លាំងនៅក្បាលជង្គង់អាការៈសញ្ញារោគនៃការឈឺក្បាលជង្គង់មានសំខាន់ពីរគឺការឈឺចុកចាប់និងការរឹងកាំងនេះបើតាមប្រសាទពន្យល់របស់លោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតអាឡាំងសូទេដោយលំអិតទៀតថាការឈឺចុកចាប់អាចកើតឡើងដោយចលនាមានន័យថាឈឺដោយពេល ឈឺខ្លាំងនៅពេលធ្វើចលនានិងអន់ឈឺនៅពេលនៅស្ងៀមឬក៏ជាការឈឺចុកចាប់ដោយមានការរលាកក្នុងករណីនេះការឈឺចុកចាប់អាចនឹងខ្លាំងរហូតដាស់ទាំងយប់ហើយជាទូទៅជង្គង់ឡើងប៉ោងហើមក្តៅនិងជួនឡើងក្រហមទៀតបើជង្គង់រឹងកាំងវិញវានឹងបង្កឲ្យមានការលំបាកនៅពេលបត់ឬក៏នៅពេលលាហើយរំខានខ្លាំងនៅពេលដើរ ចុះតើនៅពេលណានឹងរោគសញ្ញាយ៉ាងណាដែលជំរុញឲ្យអ្នកជំងឺត្រូវតែស្វែងរកការព្យាបាលពីគ្រូជំងឺពីគ្រូពេទ្យសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតអាឡាំងសូទេគ្រូពេទ្យឯកទេសនៅមន្ទីរពេទ្យសង្កត់តន់ក្រុងប៉ារីលោកសាស្ត្រាចារ្យអាឡាំងសូទេ Évidemment, le premier signe, les douleurs du genou, ce qui va s'accompagner d'impotence entraîne là aussi une diminution de la mobilité, en particulier en flexion. ក្នុងនាមជាសន្លាក់ទម្រោជង្គង់ងាយនឹងឈឺណាស់តើនេះបណ្ដាមកពីអ្វីឬក៏យើងអាចចោទសួរបញ្ច្រាស់មកវិញថាតើអ្វីទៅជាបញ្ហាដែលអាចកើតមានច្រើននៅលើជង្គង់យើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យសុទ្ធទេជាថ្មី Alors les problèmes du genou, ils vont intervenir à deux périodes de la vie. Évidemment, chez le sujet jeune, ចង្គង់អាចជួបបញ្ហាស្រ័យទៅលើដំណាក់កាលជីវិតចំពោះមនុស្សវ័យក្មេងសកម្មនិងជាអ្នកកីឡា នោះជំងឺរបស់ជង្គង់មានពាក់ព័ន្ធនឹងប្រភេទកីឡាដូចជាក្រិចដាច់ឬព័ន្ធសរសៃជង្គង់ឬបាក់ជាមួយពេលវេលាកាន់តែទៅមុខជង្គង់អាចជួបបញ្ហាបង្កឡើងដោយការឡើងទម្ងន់ចំពោះមនុស្សចំណាស់ចូលដល់មជ្ឈមវ័យការឈឺជង្គង់ច្រើនតែបញ្ហាដែលបង្កឡើងដោយជំងឺសឹកខូចសន្លាក់សន្លាក់ដែលតបជាប់ពីជង្គង់ទៅឆ្អឹងកំភួនជើងឬតទៅឆ្អឹងភ្លៅ រលាកសន្លាក់រលាកសរសៃរលាកឆ្អឹងក៏ជាដើមហេតុមួយផ្សេងទៀតដែលនាំឲ្យឈឺក្បាលជង្គង់ដែរតែវាគឺជាករណីកម្របំផុតដែលការឈឺក្បាលជង្គង់អាចបណ្ដាលមកពីការមានដុះដុំសាច់ឬក៏ដុះដុំមហារីកនៅលើផ្នែកណាមួយនៃសន្លាក់ជង្គង់មានជាអាចឆ្អឹងឬក៏ឆ្អឹងខ្ចីនោះដើម្បីអាចរកឃើញមូលហេតុនៃការឈឺជង្គង់គ្រូពេទ្យអាចតម្រូវឲ្យអ្នកជំងឺទៅថតឆ្លោះធ្វើរ៉ាឌីយ៉ូថតពីមុខនិងពីចំហៀងការថតរ៉ាឌីយ
khang krom ni ba chea ka chư chungkung bongko laeng doy kruoh thnak doy ka bok tungkech rue duol trâu tae banchop ka thveu cholana ning sakamapheap kaila thnom chungkung doy chư vieng kum prao prah kamlang sangkot te lue chueng sam chungkung doy prao tek trachea rue ko te ko rum chueng tae kumrit trong kba chungkung uksa leuk chueng dam bei kum oy chueng haem បាជាការឈឺជង្គង់ដោយយូរ៉ាំរ៉ៃឬមូលហេតុផ្សេងជៀសវាងកុំដើរនៅពេលកំពុងឈឺនិងជៀសវាងកុំឈរយូរឧស្សាហ៍ទម្រាតខ្លួននិងសម្រាកជៀសវាងកុំលើកឬក៏យួររបស់ធ្ងន់ធ្ងន់បន្តដើរជាប្រចាំនៅពេលឈប់ឈឺបើចាំបាច់គួរតែប្រើឈើច្រត់ជាជំនួយដើម្បីជួយសម្រាលទម្ងន់កុំឲ្យសង្កត់ទៅលើសន្លាក់ជង្គង់ខ្លាំងពេក ពេលសម្រានសំដោកជើងយកខ្នើយកល់ចុងជើងឲ្យឡើងខ្ពស់ស្មើក្បាលថែទាំជើងដោយជ្រើសរើសពាក់ស្បែកជើងដែលស្រួលនិងគ្មានកែងហើយបើចង់ឲ្យកាន់តែប្រសើរខ្លាំងថែមទៀតត្រូវតែសម្រកទម្ងន់ពីព្រោះធាត់គឺជាមាសចាំចាញ់ជង្គង់នេះគឺជាដំបូន្មានដែលណែនាំដោយលោកសាស្ត្រាចារ្យសុទ្ធេស្ដីអំពីការថែរក្សាសុខភាពជង្គង់ឲ្យបានមាំមួនជាយូរអង្វែងល្អសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យម្ដងទៀត ផ្សេងទៅពេជ្រាទីវនៅផ្លូវសម្ពោធដល់ស្រវឌ្ឍីដល់អាត្រូសសំខាន់ដែលជំរុញឲ្យមានជំងឺសន្លាក់គឺជំងឺធាត់ជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងប្រទេសបារាំងមានការវះកាត់បដូរឆ្អឹងត្រគាកចំនួន12ម៉ឺន5000ករណីនិង9ម៉ឺនជាការវះកាត់បដូរជង្គង់ ចំណែកនៅសហរដ្ឋអាមេរិកដែលមានប្រជាជនជាតិ40%ជាមនុស្សធាត់ជ្រុលវិញមានការវះកាត់បដូរឆ្អឹងត្រគាកនិងជង្គង់ច្រើនជាងនៅបារាំងដល់ទៅ2ដងដូច្នេះការធាត់ជ្រុលជាកត្តាសំរួលឲ្យមានបញ្ហាសន្លាក់ក្បាលជង្គង់ គ្រូពេទ្យអាចផ្តល់ថ្នាំរឹតជាជែលជាបងរុំឬក៏ជាការប្រាស់ថ្នាំលេបពពោះបំផ្សំបំបត្តិការឈឺចុកចាប់ក្នុងករណីចាំបាច់ខ្លាំងជួនក៏អាចមានការផ្តល់ឬក៏ចាក់ថ្នាំពពោះកុកទីកូអ៊ីតការវះកាត់ប្រូជង្គង់អាចនឹងមានស្នើឡើងប្រសិនបើគ្រប់វិធីត្រូវជួបបរាជ័យសូមអរគុណលោកសាស្ត្រាចារ្យអាឡាំងសុទេសូមបញ្ជាក់ថាលោកគឺជាគ្រូពេទ្យជំនាញជង្គង់និងជាប្រធានផ្នែកនៅមន្ទីរពេទ្យសង្កត់តន្តារី ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗ Subscribe រួចហើយចុចលើរូបបណ្ដឹង